បសួរទៅដល់ខាងប្រិមិត្តនៅក្នុង page ABC FB ទាំងអស់និងប្រិមិត្តដែលកំពុងតែតាមដានស្ដាប់ពីស្ថានីយ៍វិទ្យុ ABC កម្ពុជា 107.5 FM នៅក្នុងកម្មវិធីបានកម្មវិធីឈ្មោះអីគេចាលោកសមានៃគ្រប់គ្រងកម្មវិធីអត់ដឹងឈ្មោះកម្មវិធីឈ្មោះអីចាគេរកឈ្មោះដាក់មិនទាន់ឃើញណាដឹងតែកម្មវិធីរបស់យើងគឺមានសុទ្ធសឹងតែជាពិធីកពិធីការនីឆ្នាំជាពិសេសដូចយើងបានសន្យាពីម្សិលមិញថាយើងនឹងមានពិធីកពិធីការនីរបស់យើងឆ្នាំ3រុកដែលសិតតែពិធីកពិធីការនីជើងចាស់ហ្មងណាដែលមានបទពិសោធន៍យូរឆ្នាំមែនតើម្ដងបានមានបងឡាគីគឺបានរស័តបាត់ទៅហើយបាទឥឡូវនេះចូលមក2នាក់ទៀតបាទពិធីកោពិធីការនេះឆ្នាំរបស់យើងគឺមានខាងបងសុភាពហើយនឹងពិធីការនេះឆ្នាំរបស់យើងគឺបងក្រូតបាទណែនាំខ្លួនទៅបងចាដែលកំពុងតែតាមដានស្ដាប់ការផ្សាយផ្ទាល់របស់ស្ថានីយ៍វិទ្យុ ABC ប្រតិកម្មបន្ត 107.5 FM ជាពិសេសគឺប្រិមត្តដែលកំពុងតែទស្សនាតាមការ live ក្នុង page ABC FB គណៈពេលនេះយើងកំពុងតែធ្វើកម្មវិធីតាក់ទងជាមួយនឹងព័ត៌មានហើយក៏យើងមានព័ត៌ខ្លះៗដើម្បីប្រិមត្តសោយសบายផងដែរនៅក្នុងកម្មវិធីនេះព្រោះមិនធម្មតាថ្ងៃនេះសិតតែអ្នកជើងចាស់អានព័ត៌មានហើយហើយជាពិសេសគឺមានអ្នកដែលទទួលពានរង្វាន់ Global ណាស់ Global វិញទីខាងលោកបារ៉ាអូបាម៉ាហ្នឹងហើយឥឡូវចាប់អានេះជំនាន់មុនឥឡូវខ្ញុំថ្មីឮថាគាត់ចុះបើមានប្រសាសន៍មិញថាគាត់ទៅទទួលការរសារពីលោកដូណាល់ត្រាំចាអើយនេះសើលោកពូទីនអីនេះពលអីញ៉ាំអុយស្ទើណាបាទអរគុណហើយមានខាងបងសុភាពបងសុភាពណែនាំខ្លួនបន្តិចមកបាទអរគុណជំរាបសួរប្រិយមិត្ត 7.5 និងប្រិយមិត្តដែលកំពុងស្ដាប់កំពុងទស្សនាតាម page ផងដែរបាទខ្ញុំបាទសុភាពពិធីករជើងចាស់ឥឡូវហ្នឹងវាចាស់ជ្រុលទៅដល់ពេលអញ្ចឹងកុំរាប់បានចូលតែតម្លៃខ្លួនថ្លៃបាទថ្លៃពេកដល់សារប្រហែលអញ្ជើញណាបាទអញ្ជើញបងឯងអាចដាក់ចូលក្នុងសារបន្ទីបានហ្នឹងហើយបងរាប់ឯងចូលទៅខុសទៅដែរបាទតើទៅស្ពីសាកាដូដើររោព័ត៌មានអីចឹងព្រោះយើងអ្នកធ្លាប់បានទទួលព័ត៌មានទូពានរង្វាន់ណាណាបាទអាចនៅកន្លែងបានទេត្រូវតែដើរឆ្វែលរោព័ត៌មានហើយពេលទៅដើររោព័ត៌មានដាក់ពានរង្វាន់តាមខ្លួននេះពានរង្វាន់ស្ពីតាមសាកាដូនឹងរហូតដល់ទៅណាបង្ហាញគេទៅនងអូគេឲ្យចូលណាអូបាទបាទចឹងមិនធម្មតាទេចឹងគាត់ថាគាត់ចូលហើយចង់ផ្អៀងស្ទីឌីយោហ្មងហ្នឹងណាដោយសារតែពានរង្វាន់នេះគឺធន់តិចមិនបាក់តុកអស់មួយគាត់ដាក់កថាបាក់តុកបងដោយសារពានរង្វាន់ច្រើនពេកអរគុណតាលីយសុំអរគុណដែលមកចាប់ប្រធមកម្មវិធីអរគុណទៅដល់ខាងថាត្ររ៉ាប់ម៉ាក់ Sport លុយគ្លីបតនសម័យក្រណាត់ទុនបើរួចបងគេក្អួតខ្ញុំងាប់ឡើយក្រណាត់ទុនយឺតត្រជាក់ងាយស្រួលស្លៀកមិនស្គីបនិងមិនយាពេលស្លៀកហើយគឺមានអារម្មណ៍ថាមានផាសុខភាពតែម្ដងព្រោះខោត្ររ៉ាប់ម៉ាក់ Sport ទាំងគុណភាពល្អទាំងលុយធ្វើឲ្យបរិះកាន់តែមានភាពជឿជាក់និងកាន់តែសង្ហាបរិះសង្ហាពូកែមានមុនស្នេហ៍ដោយសារខោត្ររ៉ាប់ Sport អីរត់ទាំងបាននេះគ្រប់បណ្ដាទីផ្សារតែតាំងលេខទូរស័ព្ទគឺ010 99 95 55ឬក៏012 39 3989ចា៎អរគុណមែនតើទៅកាន់ EJK EJK ផ្សំចេញពីអសតធម្មជាតិពិត 100% ស្គាល់នៅដែលមានបញ្ហាឈឺបំពង់កក្អបដាសាយគឺអាចញ៉ាំនៅ EJK បានរត់ទាំងបាននៅគ្រប់កន្លែងអសតស្ថានស្របច្បាប់ទូទាំងប្រទេសកម្ពុជាចា៎បាទនឹងអរគុណមួយទៀតត្រង់ខាងប្រៃហើយទេលោកស្រីមានเวลาភ្លោះនៅเวลาតូរអប្រណិតលម្អដោយសួនលំហាយខៃអង្ហាទឹកនិងក្លឹបហាត់ប្រាណថិតនៅលើផ្លូវជលីមួយទៅមុខនៅវិទ្យាល័យច្បាប់អំពើរាជធានីភ្នំពេញលេខទូរស័ព្ទគឺ0697600077ឬក៏0177600077បរិហេតុលុយស្រីដើម្បីអាដាមភាពនិងសុភមង្គលគ្រួសារអ្នកចា៎អរគុណទៅកាន់អូខេដេវីឡាមិនចាំបាច់មានប្រាក់កក់ទេមួយខែបង់ត្រឹមតែ$699តែប៉ុណ្ណោះបើចង់លក់វិញធានាទិញក្នុងតម្លៃ 110% ស្ថាប័នរួមនៅរំលាប់ពិភពលោកសេវាកម្មពេញលេញប្រកបដោយទំនុកចិត្តផ្ដល់ដោយអូខេដេវីឡារួមមានសួនកំសាន្តធំទូលាយ 3.2 ហិកតាអាហារទឹកទំហំ1ហិកតាកន្លែងកសានជាង100កន្លែងនិងក្លឹបកំសានលើអាកាសផងដែរស្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចតាក់ទងទៅកាន់អូខេដេវីឡា0785 75 55 55ចាអរគុណបាទអរគុណតើឥឡូវយើងសូមទទួលព័ត៌មានពីខាងវិធីការនីរបស់យើងណាចាឆ្នាំបង្ក្រើតបាទអឺសូមគោរពចាអាដាមអស់លោកលោកចំទាវអ្នកនាងកញ្ញាចានិងប្រិមត្តស្រាប់ទាំងអស់ដែលកំពុងតែទស្សនាការ live ផ្ទាល់នៃកម្មវិធីព័ត៌មានដែលយើង live ចូលនៅក្នុង page ABC FB គណៈពេលនេះនាងខ្ញុំក្រតចាសូមជៀបជូនព័ត៌មានដែលមានចំណងជើងថាលោកជុនច័ន្ទបុត្រថាកន្លែងមានអាសន្នអ្នកកសាត់តែងរត់ចូលបណ្ដាយលោកបែរជារត់គេចទៅវិញព័ត៌មាននេះគឺដកស្រង់ចេញពី Fresh News ភ្នំពេញលោកជុនច័ន្ទបុត្រអនុប្រធានវិសុអាស៊ីសេរីដែលកំពុងរត់គេចចេញពីសំណាញ់ច្បាប់រឿងបន្លំខ្លួនចូលពន្ធនាគារនោះបានថ្លែងថាសំណុំរឿងបន្លំខ្លួនចូលពន្ធនាគារនោះកំពុងធ្វើឲ្យរូបលោកខ្លាចទៅជាមនុស្សល្បីទាំងរូបលោកមិនដែលស្រមៃចង់បាននោះឡើយលោកជុនច័ន្ទបុត្រដែលកំពុងរត់ទៅសង្ងំលាក់ខ្លួននៅលើទឹកដីអាមេរិកនោះបានថ្លែងនៅលើបណ្ដាញសង្គម Facebook នៅយប់ថ្ងៃទី1ខែឧសភាឆ្នាំ2017នេះថាតាំងពីតូចក៏ឆ្មាមកលោកបណ្ដាយមានកម្រងធ្វើខ្លួនឲ្យខ្លាចទៅជាមនុស្សល្បីនោះទេលោកតែងតែស្រមៃចង់ខ្លាយទៅជាអ្នកកសាតជាពិសេសអ្នកនិយាយវិសុនឹងចង់និយាយរឿងឲ្យគេស្ដាប់ចង់និយាយប្រាប់ការពិត
លោកជុនច័ន្ទបុតបានថ្លែងបន្តថាអាជីពជាអ្នកព័ត៌មានខុសពីអាជីពដតីដោយអ្នកព័ត៌មានត្រូវប្រឈមមុខនឹងគ្រោះថ្នាក់ជានិច្ចនៅទីណាដែលមានអាសន្នកើតឡើងអ្នកធម្មតារត់ចេញអ្នកកសែតរត់ចូលមនុស្សម្នាទូទៅតែងគេចចេញពីតំបន់គ្រោះថ្នាក់ដើម្បីសុវត្ថិភាពតខ្លួនអ្នកកសែតតែដើរចូលទោះបីជាដឹងថាគ្រោះថ្នាក់នោះអាចកើតឡើងចំពោះគេគ្រប់ជំហានក៏ដោយសម្ដីមីឃ្លាចុងក្រោយនេះបានធ្វើឲ្យមនុស្សចំនួនវាតម្លៃចំពោះលោកជុនច័ន្ទបុតថាជាមនុស្សដែលក្លាហានបានតែសម្ដីតែការអនុវត្តវិញកំសោយជាទីបំផុតគេបានលើកឡើងថាប្រសិនបើជុនច័ន្ទបុតចង់ធ្វើជាគំរូល្អសម្រាប់មនុស្សនិងចង់លើកកម្ពស់នីតិរដ្ឋនៅកម្ពុជាមែននោះលោកមិនគួររត់គេចពីការអនុវត្តច្បាប់ផ្ដោតលើគំរូដល់ក្រក់ដល់ជនដទៃនោះឡើយសកម្មភាពនេះកំពុងបង្ហាញពីភាពកំសាកដែលគេនិយមហៅថាអណ្ដើកនៅក្នុងស្នូកឯណាទៅភាពក្លាហានរបស់លោកដែលអង្គការតៃរត់ចូលគ្រប់កន្លែងមានអសន្ននោះសូមបញ្ជាក់ថាលោកជុនច័ន្ទបុតត្រូវបានតឡាការកោះហៅឲ្យចូលខ្លួនទៅបន្លំនៅសំទុះទៅបំភ្លឺនៅសាលាដំបូងរាជធានីភ្នំពេញថ្ងៃទី2ខែឧសភាស្អែកនេះក្នុងនាមជាជនសង្ស័យក្នុងសំណុំរឿងបន្លំខ្លួនចូលពន្ធនាគារតែដោយសារទស្សនវិជ្ជាច្បាប់និងចម្លើយដាក់បន្ទុកពីតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកឡុងរីនិងលោកស្រីមូសុខហួរអាចនឹងខ្លាចទៅជាបន្ទុកចូលពន្ធនាគារនោះលោកជុនច័ន្ទបុតអាចរត់ចេញពីប្រទេសកម្ពុជាតាំងពីថ្ងៃទី28ខែមេសាឆ្នាំ2017នេះមកម្ល៉េះតាមការក្រុមទុករបស់លោកជុនច័ន្ទបុតនឹងទៅដល់ប្រទេសអាមេរិកនៅយប់ថ្ងៃទី1ខែឧសភាឆ្នាំ2017នេះមកនៅក្នុងប្រទេសកម្ពុជាលោកជុនច័ន្ទបុតក៏នឹងមិនត្រឡប់មកស្រុកខ្មែរដើម្បីប្រឈមមុខជាមួយនឹងច្បាប់របស់កម្ពុជានេះដែរចា៎បាទអរគុណទីព័ត៌មានឲ្យជំរាបជូនឲ្យទីកានីឆ្នាំរបស់យើងបង្កើតเนาะបាទស្ដាប់ស្តង់ដា professional ហ្មងបាទប្របတ်វិសោធន៍នឹងពេញខ្លួនមែនទេបង្កើតបាទមិនសូវជាពេញហ្មងទេបើប្រៀបធៀបជាមួយនឹងអ្នកអាជីពទូទៅដែលតែងតែ score ហ្នឹងគឺថាខុសគ្នាច្បាស់ហ្មងជីចាខ្ញុំទៅខ្ញុំមកខ្ញុំក្រត់ទាំងជ្រុងបាទឡាប់ផងតែមិនតឹងម្ដងហើយតឹងម្ដងដល់ខែមកព្រោះតែតឹងផ្អឺនេះដាក់ភ័យឆាតដាក់ភ័យមិនសុខក៏មិនតែជា professional របស់គេតែតឹងតិចចា៎បាទហ្នឹងហើយអរគុណតាដុកទ័របណ្ឌិតពៅចា៎បាទអត់ជុលផងចា៎នឹងជាពីរង្វាន់គាត់ខ្លាំងខ្លាយឬមួយក៏ប៉ិតប្រកាសទេមិនក៏និយាយថាគាត់ចិត្តដុកទ័របណ្ឌិតពៅជឿមើលក្នុងកតាបមើលក្នុងសារគាត់មានដាក់មកតែត្រូវពីរង្វាន់ហ្នឹងបាទមែននេះបង្ខំមែនតើនេះពីរង្វាន់បងពីរង្វាន់នេះណាពីរង្វាន់ដែលខ្ញុំទទួលបានកាលពីម្សិលមិញពីលោកដូណាល់ត្រាំដែលគាត់ទៅជួបខ្ញុំនៅផ្សារថ្មីនេះមិនដឹងគាត់ជិះទៅដល់ពីសហរដ្ឋអាមេរិកមកហើយគាត់ជួបខ្ញុំដើម្បីធ្វើដំណើរមកជួបខ្ញុំព្រោះគាត់ដឹងថាខ្ញុំល្បីណាស់នៅប៉ោ107កន្លះហ្នឹងចាគេល្បីគេស្គាល់ហ្មងណាទោះបីជាតែនិយាយទៅក៏គេស្គាល់ដែរឈ្មោះខ្ញុំហ្នឹងទោះបីស្រាប់តែពេលចឹងហើយគាត់លោកគាត់ជិះទៅដល់ពីអូយគឺឲ្យនិយាយឃើញថាជាសរផងណាសរផងចាំខៃលេសណាក៏ជិះមកតដល់ពីអាមេរិកមកជួបបងនៅផ្សារថ្មីសាពេលមកជួបគ្នាគាត់ក៏ឃើញបងគាត់បាក់ចិត្តស្ដូងគាត់បាក់ចិត្តបង្កាយគាត់បាក់ចិត្តគប់យ៉ាងហើយគាត់លុបជង្គង់គាត់ហាក់ពីរង្វាន់ឲ្យបងបាយពីរបងយ៉ាងណៃមួយហើយបងនិយាយថាអញ្ចឹងអូយ៉ាងណៃចង់មកតោងចង់និយាយទេទោះបីជាប្រទេសកាណីឆ្នាំរបស់យើងបង្ក្រឹតផ្អាកពីអាជីពអ្នកសារព័ត៌មានជាង3ឆ្នាំហើយក៏នៅតែគេតាមផ្ដាល់ពានរង្វាន់ឲ្យទៀតណាមិនលេសតែបានអានឹងគេ search នៅក្នុង Google ណាបាទអូទៅឃើញទៅគេក៏តាមមកអានេះទំរំថាបើសិនជាតាំងពី100ឆ្នាំពុះទំរំថាបើសិនជានៅទីការទីមិនពានរង្វាន់មិនទេណាក៏ត្រាំដៃក៏ពេញទេបាទអរគុណតោះឥឡូវយើងកុំឲ្យខាតពេលវេលាយូរជិះសុំព័ត៌មានពីខាងដៃខាងកោឆ្នាំរបស់យើងបាទពុំទៅទៅណាបាទធ្វើតាំងពីបន្ទប់មួយគេងគ្នា3នាក់រហូតដល់បន្ទប់មួយគេងតែឯងសាមៀតធំជោគជ័យទាំងសងខាងជោគជ័យទាំងអស់ណាបាទអរគុណសម្រាប់ខ្ញុំបាទជូនព័ត៌មានដកស្រង់ពី Fresh New ផងដែរដែលតាក់ទងជាមួយនឹងព័ត៌មានលោកដូណាល់ត្រាំដែលសារព័ត៌មាននេះបានចុះចំណងជើងថាសារព័ត៌មានកូរ៉េខាងត្បូងព្រមានមាត់របស់លោកដូណាល់ត្រាំអាចបំផ្លាញសម្ព័ន្ធភាពអាមេរិកកូរ៉េខាងត្បូងសេអ៊ូលប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូងនៅថ្ងៃច័ន្ទនេះបានព្រមានថាហានភីដែលបង្កឡើងដោយមាត់របស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំគឺជាការគម្រាមកំហែងមួយដល់សម្ព័ន្ធភាពរវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងសេអ៊ូលខណៈភាពតានតឹងនៃមហិច្ឆតានុយក្លេអ៊ែរកូរ៉េខាងជើងកាលឡើងកាន់តែខ្លាំងនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Channel New Asia នៅរសៀលថ្ងៃច័ន្ទទី1ខែឧសភាឆ្នាំ2017សម្ព័ន្ធភាពកូរ៉េខាងត្បូងសារ៉ាមិចត្រូវបានតបជាប់ជាចម្បងដោយសារតែកិច្ចព្រមព្រៀងការពារជាមួយការដាក់ពង្រាយកងទ័ពអាមេរិកជាង 28,500 នាក់ឲ្យចូលជើងនៅកូរ៉េខាងត្បូងក៏ប៉ុន្តែនាពេលថ្មីៗនេះទីក្រុងសេអ៊ូលនិងវ៉ាស៊ីនតោនបានតបសម្ដីគ្នាបន្តិចបន្តួច
បន្ទាប់ពីលោកដូណាល់ត្រាំបានទាមទារឲ្យទីក្រុងសេអ៊ូលបង់ប្រាក់1000លានដុល្លារសម្រាប់ការដំឡើងប្រព័ន្ធខែលការពារមីស៊ីល THAAD ដោយឡែកជំវិញបញ្ហានេះដែរសារព័ត៌មានកូរ៉េខាងត្បូងជូសុនដាលីបានចុះផ្សាយនៅលើទំព័រមុខដូចនេះថាមាត់របស់លោកត្រាំអាចធ្វើឲ្យប៉ះពាល់ដល់សម្ព័ន្ធភាពអាមេរិកកូរ៉េខាងត្បូងមានបញ្ហាជាច្រើនសំខាន់ជាងលុយទៅទៀតហើយបើសិនជាប្រទេសមួយសម្រាប់ចិត្តកាត់បន្ថយសម្ព័ន្ធភាពដោយសារតែបញ្ហាលុយឬសេដ្ឋកិច្ចនោះវាអាចនឹងបំផ្លាញដល់មូលដ្ឋាននៃការជឿទុកចិត្តគ្នាគូបញ្ជាក់ថាមន្ត្រីការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងបានឲ្យដឹងថាលោកមឹកម៉ាស្ទ័របាននិយាយថាទីក្រុងវ៉ាស៊ីនតោនគឺជាអ្នកចំណាយលុយលើការដំឡើង THAAD ក៏ប៉ុន្តែកាលពីថ្ងៃអាទិត្យទីប្រឹក្សាសន្តិសុខជាតិអាមេរិកនេះបែរជាបដិសេធថាលោកមិនបាននិយាយគូបញ្ជាក់ថាមន្ត្រីការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងបានឲ្យដឹងថាលោកមឹកម៉ាស្ទ័របាននិយាយថាទីក្រុងវ៉ាស៊ីនតោនគឺជាអ្នកចំណាយលុយលើការដំឡើង THAAD ក៏ប៉ុន្តែកាលពីថ្ងៃអាទិត្យទីប្រឹក្សាសន្តិសុខជាតិអាមេរិករូបនេះបែរជាបដិសេធថាលោកមិនបាននិយាយផ្ទុយពីប្រធានាធិបតីអាមេរិកនោះទេហើយថាលក្ខខណ្ឌដាក់ពង្រាយ THAAD អាចនឹងត្រូវចរចាឡើងវិញបាទនេះជាព័ត៌មានតកតងជាមួយនឹងខាងកូរ៉េខាងត្បូងលោក producer បាទនឹងអាមេរិកណាបាទដែលគេស្តង់ដាចឹងឈ្មោះគេនិយាយត្រូវត្រូវហ្មងគេដុកទ័របណ្ឌិតពៅចា៎បាទហ្នឹងព្រោះអាសាជួបត្រាំណែដល់ពេលចឹងអត់សូវពិបាកនៅក្នុងការនិយាយទេទទួលបានអាសាទៅទទួលពានរង្វាន់ញឹកញុំអបណោះញឹកព្រោះចឹងបានមិនសូវបរិຫານមុខនៅកន្លែងយើងហ្នឹងដល់សាររវល់ទៅជួបបានពេលមកពីសារ៉ាំពូសេននេះណាអូគេថាពេលគេទៅបកគលពានរង្វាន់ហ្នឹងសួរពិធីករឆ្នាំរបស់យើងគឺគេឲ្យផ្ទាល់ដៃឬក៏ពេលហ្នឹងគេញុកមាត់អាហ្នឹងគេឲ្យប្រយោលណាបាទមិនគេញុកមាត់ដល់សារគេសើចរោយើងតាម Google ហ្នឹងគេឲ្យតាម Google ដូចគ្នាណាអាហ្នឹងឡើងបងណោះបាទព្រោះយើងធម្មតាវាយទៅឈ្មោះទៅអាចចេញឃើញរូបឃើញអីហ្នឹងដូចឈ្មោះខ្ញុំអញ្ចឹងដាក់អញ្ចឹងទៅណាបាទប្រចាំឆ្នាំអីដាក់2016 17វាយមកចេញហើយណាបាទវាយឈ្មោះពិធីករឆ្នាំប្រិញ្ញសភាហ្នឹងទៅចាក៏ឥឡូវនឹងក៏កលវាងាយស្រួលនៅក្នុងការស្វែងជ្រាវតាមដាននៃចង្រោពីណាឃើញបានអ្នកនោះចឹងកម្មវិធីរបស់យើងមានកិត្តិយសណាពួកនេះដោយសារតែ producer សូឡាចង់និយាយថាដោយសារតែគុំមានគេទទួលស្គាល់ច្រើនណាបានជួយវិធីកោឆ្លងរបស់យើងព្រមអញ្ជើញមកមែនទេបានក៏បីមិនព្រមមកទេបានមិនងាយទេមិនងាយព្រោះបងមាញ់ទាញម៉ូតូមកខូចទៀតតែខាងតែសារ producer គាត់អូល្បីដាស់ទៅនេះជាម៉ូតូទេដល់មីកោច្បាស់ស្ទះពេកទៅពេកអូយកព័ត៌មានណាលោកយកបើយើងយកព័ត៌មានជីឡានតែអត់ទាន់គេទេបាទយ៉ាងទៅយើងលេងអាហ្នឹងតែមុនដូចជា producer សូឡាជីតាម credit ដូចឃើញពិធីករឆ្នាំរបស់យើងចូលគ្រីឌីតទៅបង់ការប្រាក់ឬក៏ទៅមានការអីគេដែរអូអត់ទេព្រោះហ្នឹងយើងខ្ចីយូរហើយបាទគាត់ណាថ្មីថ្មីយើងត້ອງខ្ចីទៀតព្រោះយើងជាប់វាច្រើនពេកទៅពេកអញ្ចឹងគេថាខ្ចីទេណាចាំយើងអញ្ចឹងវាលេខថាក៏ជាអតិថិភាពភូធាអញ្ចឹងហ่าឲ្យលេងណាបាទក្រៃលេងទៅពិធីករឆ្នាំអរគុណតាលើយើងសូមឲ្យពិធីករឆ្នាំរបស់យើងសម្រាប់សិនព្រោះតាគាត់អានព័ត៌មាននេះតែគាត់ខឹងគាត់ទៅបាត់ហើយអញ្ចឹងយើងឲ្យពិធីកររបស់យើងដល់ពិតប្រកបពីអ្នកនេះក៏មិនធម្មតាដែរពានរង្វាន់ហ្នឹងគឺថាទទួលបានពានរង្វាន់ឡើងនេះលោកដីលោកតាអស់ហើយបាទតោះពានរង្វាន់អូស្ការហ្មងតោះសូមពីខាងពិធីការនេះឆ្នាំរបស់យើងអូស្ទ័រណាចាសូមចូលព័ត៌មានមួយលោកស្រីហ៊ុនម៉ាលីចោះប្រកបផ្ទះទេវតាចំនួន5ខ្នងហ៊ុនអីគេហ៊ុនម៉ាលីហ៊ុនម៉ាលីចាបាទត្រូវហើយនឹងឯត្រូវហើយចាជូនចាជូនប្រជាពលរដ្ឋជនជរាចំនួន5ខ្នងនៅខាងស្រុកឆែបខេត្តព្រះវិហារចាព្រះវិហារផ្ទះទេវតាចំនួន5ខ្នងត្រូវបានលោកស្រីហ៊ុនម៉ាលីកូនស្រីពៅសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រគល់ជូនប្រជាពលរដ្ឋក្រីក្រលំបាកជនចាស់ជរាចំនួន5គ្រួសារនៅស្រុកឆែបខេត្តព្រះវិហារចាក្នុងនោះក៏មានការអមដំណើរដោយលោកសួសយ៉ារ៉ាអ្នកតំណាងរាជមណ្ឌលព្រះវិហារលោកអ៊ុនចន្ទរាអភិបាលខេត្តព្រះវិហារលោកមេបញ្ជាការរងរាជអាវុធហត្ថនិងលោកស្នងការនគរបាលខេត្តព្រមទាំងមន្ត្រីរាជការស្រុកឃុំជាច្រើនរូបទៀតចាលើពីនេះទៀតលោកស្រីបានប្រគល់រទេះរុញដល់លោកតាលោកយាយនិងបានប្រគល់កាបូបរៀនដល់បងប្អូនសិក្សានុសិស្សផងដែរការឆ្លើយតបលោកតាលោកយាយដែលទទួលផ្ទះនៅពេលនោះបានសម្ដែងនៅសេចក្តីរំភើបរីករាយនិងអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះលោកស្រីហ៊ុនម៉ាលីដែលបានទទួលដែលបានប្រទានអំណោយធ្វើដំណើរកាន់ពីផ្លូវឆ្ងាយមកប្រ
រកលជូនផ្ទះដល់ផ្ទះពួកគាត់ហើយជាចុងក្រោយក៏មានក៏ដូចជាសម្តេចតេជោហ៊ុនសែនរួមជាមួយនឹងសម្តេចកតិព្រឹទ្ធបណ្ឌិតវណ្ណរនីហ៊ុនសែនរួមជាមួយនឹងក្រុមគ្រួសាររបស់គាត់ផងដែរបាទបាទអរគុណនេះគឺជាព័ត៌មានតទៅទៅនឹងផ្នែកមនុស្សធម៌ណាដែលជម្រាបជូនដោយវិធីការនីឆ្នើមរបស់យើងគឺដែលទទួលបានពានរង្វាន់ពីខាងលោកដូណាត្រាំចា៎ពីខាងលោកបារ៉ាអូបាម៉ាចា៎ខាងលោកចចវ៉ាសិនតោនហើយសំនឹងទទួលបានមែនសំនឹងទទួលបានមែនណាចា៎អានរបស់គឺមានកលក្ខលើតចា៎អឺរដាក់មានរដោតរបស់គេបាទអត់ចឹងបានគេទូមានអារអូបាទចឹងយើងសូមបញ្ជាក់ផងដែរថារាល់ពេលដែលវិធីខោឆ្នាំរបស់យើងកញ្ញាអ៊ុយស្ទើឬក៏លោករតនាអានសូមមេត្តាក្មេងអាយុក្រោម18ឆ្នាំហាមើស្ត្រីមានផ្ទៃពោះហើយអ្នកដែលគាត់មានបញ្ហាជំងឺខ្សោយបេះដូងបាទបាទអត់ទេនេះបំរាមមែនចឹងមែនទេបាទវិញចាទេវិញចាប់ណារៀនណាឆ្លោយមកសួរមិនគឺមកចឹងណោះបាទតោះអរគុណវិធីខោឆ្នាំរបស់យើងមួយទៀតបាទហ្នឹងហើយបាទអរគុណ producer សាលាបាទថ្ងៃហ្នឹងសូមព័ត៌មានមួយដកស្រង់ពីប្រភពព័ត៌មាន Fresh News ប្រភពបាទប្រភពហ្នឹងហើយពេញអង់គ្លេសខ្លាំងបាទហ្នឹងហើយពេញមួយខែមេសាគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសកម្ពុជាកើនឡើង374លើកស្លាប់178នាក់និងរបួស680នាក់ភ្នំពេញយ៉ាងហោចណាស់មនុស្ស178នាក់បានស្លាប់និង683នាក់បានរបួសធ្ងន់ស្រាលក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសកម្ពុជាកើនឡើង374លើកពេញមួយខែមេសាឆ្នាំ2017នេះបើតាមរបាយការណ៍របស់នាយកដ្ឋាននគរបាលចរាចរណ៍និងសម្ដាប់ធ្នាប់សាធារណៈបាទតាមរបាយការណ៍មូលហេតុដែលនាំឲ្យគ្រោះថ្នាក់ចរាចរណ៍ភាគច្រើនមកពីបើកបរក្នុងល្បឿនលឿនស្ថិតនៅក្រោមឥទ្ធិពលស្រវឹងបើកបរជែងមិនប្រកាន់ស្ដាំបើកបរមិនគោរពសិទ្ធិនិងពេលបាត់គ្រោះថ្នាក់ចរាចរណ៍ជាដើមសម្រាប់ខេត្តដែលមានគ្រោះថ្នាក់ចរាចរណ៍ច្រើនជាងគេបំផុតគឺរាជធានីភ្នំពេញខេត្តបន្ទាយមានជ័យកំពង់ធំកណ្ដាលព្រៃវែងកំពង់ចាមពោធិ៍សាត់និងខេត្តកំពង់ស្ពឺបាទអរគុណចប់ហើយណានេះគឺការសរុបព័ត៌មានពេញមួយខែមេសាក៏ឆ្នាំរបស់យើងគឺខាងលោករតនៈណាបាទអរគុណតោះនឹងអត់មានអីទេណាចាំមានបន្ថែមទេឥឡូវសុំប៉ុអេសុំទៅដល់ណាទៀតលោកបុយសាគ្រប់គ្រងកម្មវិធីបានជួហ្មងណែបានគេឲ្យចូលកាមេរ៉ាអេពូសិតដល់វិធីកោពីចានីឆ្នាំរបស់យើងឯហ្នឹងអត់ចង់សម្រាកទេចាណាអរគុណអរគុណសុំសម្រាកសិនជួបបងខតហើយនឹងខាងបងភីពិធីកោដល់ឆ្នាំឆ្នៃនិងពិធីកោដែលមិនអាចខ្វះបាននៅលើនៅក្នុងកម្មវិធីគឺកញ្ញាអ៊ុយស្ទើនិងខាងលោករតនៈនៅក្នុងម៉ោងក្រោយវគ្គក្រោយជាបន្តទៀតចាជាងគេបំផុតប្រចាំឆ្នាំណាចាហើយគេក៏ត្រៀមដកចាញ់ពីគ្នាទេគេមិនក៏ត្រូវគេដកចាញ់ដាក់រង្វាន់ចាញ់ដកឲ្យតែគេដកអាថ្មីឲ្យទៀតហ្នឹងហើយពួកគេរង្វាន់ហ្នឹងវាហួស delay ខ្លះណាបាទអរគុណតាឥឡូវយើងសុំសម្រាប់មួយផ្លែសិននៅក្នុងកម្មវិធីជួយអ្នកដែលមានអីក៏អាចទៅមកខាង ABC កម្មជាបន្តទីបានហើយបើសិនជាត្រូវការផលិតផលសុខភាព ABC ក៏អាចទៅបានផងដែរជិះមានសេវាកម្មទៅជញ្ជូនដល់គេឋានភ្លាមៗស្រាប់លោកអ្នកដែលគាត់នៅរាជធានីភ្នំពេញណាប្រិមត្តបើជាងមានផ្សិតលិញជឿក្រហមរបស់ ABC សម្រាប់លោកអ្នកដែលគាត់មានបញ្ហាលហិតហៃដៃជើងគាត់អាសាឈឺសាច់អីសាច់ជើងលក្ខណៈយូរឆ្នាំឬក៏អ្នកដែលគាត់មានបញ្ហាដុសសាច់ផ្នែកណាមួយរឿងកាយលើសកុំភ្លេចតាក់តងមកយើផ្សិតលិញជឿក្រហមរបស់ ABC កម្ពុជាជាសេវាកម្មដឹកជញ្ជូនដល់គេឋានភ្លាមៗសម្រាប់លោកអ្នកដែលគាត់នៅរាជធានីភ្នំពេញផងដែរចឹងលោកអ្នកដែលគាត់ត្រូវការទិញអាចតើទៅខាងលេខដុកទ័របណ្ឌិតពៅគឺ0878323233 0878323233ឬក៏តាក់តងមកលេខ user សាឡាក៏បានដែរ0149949910 0149949949ឬក៏រើទិញនេះគ្រប់សាខា23តារាទាំងអស់ខ្ញុំ23តារា2កន្លែងផង23តារារបស់កម្មវិធីកានីឆ្នាំក្រើតគឺនៅខាងបណ្ដោយភ្លើងវែងស្រីចិត្តនឹងជីជីងខាងឡានចោមចៅណាហើយនឹង23តារារបស់សាឡានេះខាងរមូស្វៀងប្រៃសំរោងក្រុងតាខ្មែរខេត្តកណ្ដាលអរគុណតាពីប្រិមត្តយើងក៏បានតទៅមកក៏ថាពីចាក់អង្រែទៅខាងស្តុកចកាមុនគឺមានការកកស្ទះខ្លាំងចា៎អូឆ្ងាយហ៎ឆ្ងាយខ្លាំងមកពីចាក់អង្រែទៅឆ្លងស្ពានអាកាសក្បាលថ្នល់ទីអញ្ចឹងមកផ្លូវល្វែងហ្នឹងគឺស្ទះចរាចរណ៍ខ្លាំងសុំសម្រាប់ពីកម្មវិធីអូរៃ high tech